ដើម្បីចូលរួមក្នុងការឆ្លើយសំណួរផ្សេងផ្សេងទាក់ទងមួយនឹងកិច្ចបដិបត្តិដែលដោយការពីម្សិលមិញហ្នឹងគឺបាននឹងនិយាយអំពីលក្ខណៈចិត្តរវើរវាយពេលដែលយើងពិចារណាធัวចឹងទៅគឺណាជាការលះបង់បានចិត្តរវើរវាយចិត្តសង្ស័យអីហ្នឹងណាហ្នឹងចឹងសូមទឹកញោមទាំងអស់គ្នាហ្នឹងយើងត្រូវហ្នឹងយើងត្រូវរៀនលះបង់លះបង់ហ្នឹងគឺបែរថាលះបង់ចិត្តរវើរវាយនឹងអញហ្នឹងហើយហើយថ្ងៃនេះនិយាយអំពីមេរៀនការអប់រំចិត្តជាបន្តទៅទៀតហ្នឹងញាតិញោមដែលមានសំណួរសាកសួរអីក៏អាចណែឯងសាកសួរចឹងទៅបើអត់មានទេនឹងបន្តណែអំពីតែឯងជីវិតហ្នឹងគឺពិតជាត្រូវការធัวដែលជាកិច្ចចាំបាច់ណែឯងពេលយើងបានស្ដាប់ព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងធัวព្រះអង្គពញ្ញលធัวចឹងទៅគឺតែឯងការចេះដឹងហ្នឹងគឺតែឯងប្រកាសកើតឡើងការចេះដឹងបោះកាលណាគុណចាស់ញាតិញោមហ្នឹងគឺប្រកាសឡើងអញ្ចឹងការចេះដឹងនេះគឺអត់មានចេះដឹងអ្វីដតេណាក្រាំពីការចេះដឹងដោយការពិចារណាធัวទេយើងត្រូវរៀនពិចារណាធัวឲ្យបានច្រើនដោយសារជីវិតនឹងគឺវាមានជាទុកដែលយ៉ាងប្រកបតជីវិតនឹងតែយើងមិនអាចទៀមទាថាសូមឲ្យជីវិតនឹងគឺបានសេចក្តីសុខឲ្យជីវិតនឹងជួបប្រសពតែសេចក្តីសុខរហូតនឹងគឺថាអត់ទេវាត្រូវតែមានការប្រែប្រួលចឹងអញ្ចឹងការប្រែប្រួលជីវិតរបស់មនុស្សម្នាក់ម្នាក់នឹងយ៉ាងយើងឆ្ងល់ថាហេតុអីបានវាមានការប្រែប្រួលតែយើងត្រូវសង្កេតពិនិត្យពិចារណាណាហេតុអីបានវាមានការប្រែប្រួលតែយើងមើលសំបីតែធម្មជាតិតែយើងឃើញជួនកាលក៏ភ្លៀងចឹងទៅតែហើយក៏មិនប្រកាសថាភ្លៀងនឹងវារហូតអីចឹងដែរ
ដែរក៏មានដែរអញព្រះអាទិត្យអីចឹងទៅក៏បានដែរអញបើកពន្លឺភ្លឺអីចឹងទៅវាក្តៅដែរអញជួនកាលក៏ភ្លៀងទៀតចឹងទៅឃើញទេសំបីតែធម្មជាតិហ្នឹងក៏មានការប្រែប្រួលចឹងដែរចុះតម្រាំនឹងជីវិតរបស់យើងជីវិតរបស់យើងម្នាក់ម្នាក់ហ្នឹងតើមិនឲ្យការប្រែប្រួលយ៉ាងម៉េចដែរណាពេលព្រឹកគិតផ្សេងចឹងទៅហើយមកដល់ពេលនេះគិតផ្សេងទៀតហើយដែរណាហើយការគិតនេះវាមានការលឿនរហ័សការគិតនឹងលឿនមែនទែនបើអត់បានស្ដាប់ធัวអត់បានរៀនធัวអត់មានអីមកពិចារណាទេអានឹងកើតទុកតែជាមួយនឹងឯការគិតរបស់ខ្លួនឯងហ្នឹងឯងតែនេះសារពេលខ្លះហ្នឹងវាអង្គុយចាំទៅនឹកឃើញថាចាំមិនបានខ្មែរឯងហ្នឹងវាកើតទុកម្លេះអង្គុយចាំទៅមិនបានពិបាកចិត្តម្លេះមានការកំសត់ចំពោះខ្លួនឯងហ្នឹងដែរនេះនិយាយហ្នឹងគឺមុនមានសំណួរត្រូវកើតឡើងហ្នឹងក៏និយាយនេះវានោះខ្លះអ្នកឯងញោមសួរអីក៏សួរបានណាសួរមេរៀនអប់រំចិត្តអីហ្នឹងសួរបានតែមេរៀនអប់រំចិត្តក៏ដោយសួរចង់ដឹងពីវិន័យក៏ដោយសួរចង់ដឹងពីកម្មបទដែរណាសួរពីបាណាតិបាតអីហ្នឹងក៏អាចសួរបានណាសួរតែហ្នឹងហើយដែលនិយាយថាពេលខ្លះហ្នឹងគិតទៅវាកំសត់ខ្លួនដែរអ្នកខ្លះគិតទៅកំសត់ខ្លួនហើយកំសត់ថាមិនបានជីវិតហ្នឹងវាមានតែជួបសក់សោះជួបតែទុកដែរណាថាបើមិនទាន់មានគ្រួសារថាទុកអ្នកខ្លះហ្នឹងគាត់តែគិតថាបើអត់បានគ្រួសារអត់មានគ្រួសារអញ្ចឹងទៅវាលោចាស់ទៅមិនដឹងថាបានណាជួយមើលថែតែថ្ងៃនៅម្នាក់ឯងអញ្ចឹងទៅពេលចាស់ទៅមិនដឹងថាណាតែថ្ងៃជូនទៅពេទ្យណាដឹកទៅពេទ្យអីអញ្ចឹងណាតែថ្ងៃអញ្ចឹងគិតថារកគ្រួសារដល់ពេលបានគ្រួសារហើយគិតថាមិនដឹងថាមានគ្រួសារនឹងគេយកចិត្តទុកដាក់គេគិតគូរចំពោះយើងដែរឬក៏អត់អញ្ចឹងនិយាយថាចិត្តនឹងវាចេះតែគិតចឹងតែណាហើយមានសំណួរអីសាកសួរទៅញោមនាកមាសថ្វាយគុំព្រះអង្គគ្រូហើយមានញោមណាមានសំណួរអីសាកសួរទៅមកជាយាមឆ្លើយណាហ្នឹងបើសិនណាយើងគិតរឿងថាមុនដំបូងថានៅម្នាក់ឯងថាវាអត់សុខគិតដល់ចាស់ដល់ពេលបានគ្រួសារទៅចាប់ដើមគិតបន្តទៀតថាដឹងថាគេស្មោះជាមួយនឹង
ថ្មអញឬក៏អត់អីចឹងណាចេះតែគិតគិតដល់កូនទៀតណាគិតដល់កូនគិតដល់ចៅទៀតណាអញ្ចឹងបើន័យថាតែថ្ងៃការគិតនឹងមិនដឹងថាត្រូវពេលណាត្រូវចប់ទេដល់ពេលគិតចុះគិតឡើងគិតចុះគិតឡើងទៅចាប់ដើមសង្កេះសង្កោចតែថ្ងៃចុះមិនបានគិតច្រើនម្លេះតែថ្ងៃដល់ពេលលើសអំពីការគិតរបៀបហ្នឹងវាចាប់ដើមអីតែថ្ងៃវាចាប់ដើមការធួខ្វល់តែថ្ងៃធួខ្វល់ធួលំបាកចិត្តចាប់ដើមកើតឡើងទៀតដល់ពេលធួលំបាកចិត្តនឹងកើតឡើងទៀតដាក់បន្ទុកលើខ្លួនឯងមកសាទៀតអញ្ចឹងបណ្ឌិតសេចក្តីថាបើយើងអត់បានស្ដាប់ធួអត់បានសិក្សាធួទេវាអត់មានអីដែលត្រូវទប់ហ្នឹងវាអត់មានអីត្រូវទប់អំពីអត្តពលនៃការគិតការត្រិះរិះពិចារណាហ្នឹងវាអត់មានអីត្រូវទប់ដល់ពេលរៀនធួយល់ដឹងធួទៅថាធម្មជាតិនៃការគិតច្រើនធម្មជាតិនៃការលំបាកចិត្តច្រើននឹងស្អីនឹងគឺជាដែរហ្នឹងគឺឧទ្ធចៈអញ្ចឹងជាឧទ្ធចៈអញ្ចឹងកណាដឹងមកដល់ឧទ្ធចៈនឹងគឺវាចាប់ផ្ដើមសម្លឹងពិចារណាឃើញថាអូអានឹងធម្មជាតិនេះវាត្រូវកើតចឹងញាតិញោមខ្លះនឹងបន្ទោប្រអាប់តែរឿងខ្លួនឯងទេមានការបន្ទោប្រអាប់មិនចេះមានការបន្ទោប្រអាប់ចោះស្ដីបន្ទោសតែចិត្តអីក៏គិតច្រើនម្លេះចិត្តអីក៏ពិបាកម្លេះហ្នឹងហើយអញ្ចឹងបើអត់បានរៀនធួអត់បានស្ដាប់ធួទេវាអត់មានអីដែលត្រូវហ្នឹងហើយរត់ផ្លោចចេញហើយយើងកុំសូវគិតឲ្យវាពិបាកពេកណារត់គិតរហូតដល់ថារត់ច្រកចេញមិនឃើញកុំគិតដល់ហ្នឹងយើងរៀនធួហ្នឹងយើងរៀនដើម្បីអីគឺរៀនដើម្បីរកច្រកចេញចេញអំពីទុកកង្វល់ចេញអំពីការលំបាកចិត្តអីផ្សេងផ្សេងហ្នឹងពេលណាយើងសិក្សាធួរៀនធួទៅយើងរកច្រកចេញបាទហើយច្រកចេញហ្នឹងគឺត្រូវរៀនពិចារណាថាចិត្តនេះគឺវាត្រូវតែគិតអញ្ចឹងត្រូវចាំណាញាតិញោមណាចិត្តនេះវាត្រូវតែគិតអញ្ចឹងចិត្តនេះវាត្រូវតែដឹងរឿងរ៉ាវអញ្ចឹងហើយយើងទៅហាមចិត្តកុំឲ្យគិតយ៉ាងម៉េចញោមណាហ្នឹងយើងទៅហាមចិត្តកុំឲ្យលំបាកយ៉ាងម៉េចអត់អាចហាមបានទេមិនអាចហាមចិត្តថាកុំឲ្យលំបាកមិនអាចហាមចិត្តថាកុំឲ្យខ្វល់មិនអាចហាមចិត្តថាកុំឲ្យវា stress កុំឲ្យហាមចិត្តថាកុំឲ្យវាតប់ប្រមល់ជាមួយនឹងអារម្មណ៍ឯផ្សេងផ្សេងយើងមិនអាចហាមបានទេអត់អាចហាមបានទេណាអញ្ចឹងកាលណាយើងរៀនធួហាមមិនបានក៏ប៉ុន្តែដឹងថាធម្មជាតិរបស់ចិត្តវាត្រូវតែចិត្តហ្នឹងឯងអូយើងឧទាហរណ៍ថា
នៅថ្ងៃពេលណាដែលយើងបរិភោគអាហារឬក៏យើងទទួលទានទឹកថាផឹកទឹកហ្នឹងណាហ្នឹងហើយដល់ពេលផឹកទៅស្រាប់តែបាត់ការស្រេកយើងខ្ញុំសង្កេតមើលពេលផឹកទៅបាត់ការស្រេកហើយសួរថាហេតុអីបានបាត់ការស្រេកណែងឯងពីព្រោះសារធាតុរបស់ទឹកនេះឯងគឺវាចូលទៅដើម្បីឧបត្ថម្ភចូលទៅញ៉ាំងនៅណែងឯងរាងកាយហ្នឹងគឺឲ្យប្រព្រឹត្តទៅចឹងទៅកុំចាត់ការស្រេកចឹងយើងថាទេពេលយើងស្រេកទឹកខ្លាំងពេលដាក់មកកៅទៅសូមកុំថាកុំឲ្យស្រេកទៀតណាដាក់មកកែទៅថាកុំឲ្យស្រេកទៀតណាឬថាដាក់ទៅឲ្យឆ្អែតណាគឺអត់ចាំបាច់ទេពេលណាដែលកាលណាគុំចាស់ញាតិញោមយើងដាក់ទឹកមកកែចូលទៅគឺវាចាប់ដើមយើងដឹងថាអូឆ្អែតយើងដឹងថាអូឈប់ស្រេកយើងដឹងប្រកាសចឹងថាឆ្អែតឈប់ស្រេកទឹកយ៉ាងណាធម្មជាតិរបស់ចិត្តនឹងដូចគ្នាដែរពេលណាយើងរអាហារដើម្បីឧបត្ថម្ភវាត្រូវចិត្តនឹងងាយប៉ុន្តែបើយើងរអីដាក់អត់ចេះត្រូវរអាហារដាក់អត់ត្រូវរថ្នាំដាក់អត់ត្រូវនឹងគឺពិបាកចិត្តពិបាកមែនទែនអាហារដាក់ដែលត្រូវល្អលេខ1គឺអាហារនឹងគឺតាក់ទងជាមួយនឹងសតបដ្ឋានតែតាក់ទងពីសតបដ្ឋានតែសតបដ្ឋានហ្នឹងគេបរិបត្តិសតបដ្ឋានយ៉ាងម៉េចថាចិត្តវាអញ្ចឹងអញ្ចឹងហ៎ចិត្តវាអញ្ចឹងហើយយើងទៅហាមចិត្តកុំឲ្យគិតទួហាមនឹងឯងគឺជារឿងលំជារឿងលំបាកអារឿងហាមចិត្តកុំឲ្យគិតនឹងឯងអានឹងឯងវាជាហេតុនាំយើងគិតច្រើនចឹងយើងបដឲ្យទៅថាចិត្តធម្មជាតិរបស់ចិត្តវាត្រូវតែគិតច្រើនអញ្ចឹងហើយធម្មជាតិរបស់ចិត្តវាត្រូវតែត្រាច់ទៅកាន់ទីកន្លែងផ្សេងផ្សេងអញ្ចឹងពេលណាយើងព្រមតាមស្របតាមធម្មជាតិទាំងអស់នោះនឹងឯងគេឲ្យឈ្មោះថាជាទូនៃការបដិបត្តិធម៌នឹងចឹងហើយខ្ញុំមានសំណួរអីទេខ្ញុំណប់កំសែងខ្ញុំអាចសួរបានខ្ញុំទៀងឈ្មោះទៀងចឹងណាហ្នឹងហើយតែមានសំណួរអីអាចសួរបានក៏ជឿខ្ញុំទៅទៀតណាហ្នឹងហើយហើយនិយាយមិញហ្នឹងគឺនិយាយថាលោកញាតិញោមអត់ទាន់មានសំណួរអីចឹងទៅក៏និយាយពីការអប់រំចិត្តចឹងយើងរៀនសង្កេតទៅណាសុតបដ្ឋានល្អមែនទែនណាតែបើម្បាក់ចិត្តបែបអីហ្នឹងយើងត្រូវធ្វើម៉េចដាក់ថ្នាំឲ្យត្រូវទៅចិត្តតែដាក់ថ្នាំត្រូវដឹងតែស្ងប់ចឹងណាតែតែដាក់ថ្នាំត្រូវរស់នៅយ៉ាងសុខសាន្តហើយទឹះដៅនៃការរស់នៅរបស់មនុស្សម្នាក់ហ្នឹងគឺត្រូវការឲ្យចិត្តស្ងប់
្រូវការឲ្យចិត្តត្រជាក់មិនចឹងឯងការរស់នៅហ្នឹងឯងប៉ុន្តែយើងដាក់ទឹះដៅវាអត់ត្រូវដាក់ទឹះដៅត្រូវសិតទៅរឿងបខំទាំងអស់បើទៅបដិបត្តិធัวចង់ឲ្យចិត្តស្ងប់ហ្នឹងឯងចង់ឲ្យចិត្តស្ងប់ឲ្យតែយកទូចង់ដាក់ពីមុខហើយអត់អាចអត់អាចស្ងប់បានទេហើយក៏អត់អាចគ្រប់គ្រងចិត្តបានដែរហ្នឹងឯងហើយរៀនធัวដាក់ទឹះដៅថារៀនយ៉ាងម៉េចដើម្បីឲ្យចេះឲ្យចាំហើយយកទូចង់មកដល់ពេលរៀនពេលខ្លះវាអត់ចេះអត់ចាំផងវាទៅជាមានការភ្លេចភ្លាំងឬក៏ដោយប្រការណាអញ្ចឹងវាទៅតែកាត់ទុកតែជាមួយនឹងការរៀនកាត់ទុកក្តៅក្រហាយជាមួយនឹងការបដិបត្តិធัวអីចឹងទៅដោយជំញោមយើងសិក្សាធัวដបងអញ្ចឹងណាគឺថាយើងបដិបត្តិយល់ន័យថាការបដិបត្តិសតិប្បដ្ឋានវិបស្សនាអញ្ចឹងទៅដល់ពេលបដិបត្តិទៅថាស្ដាប់មើលទៅនិយាយដោយស្រួលណាស្ដាប់ពុនចាស់មើលទៅដោយស្រួលការគ្រប់គ្រងចិត្តការអប់រំចិត្តតែឯងកំណត់ដឹងពីទុកដឹងទុកតែឯងស្ដាប់ទៅដល់ស្រួលណាកាត់បន្ថយសេចក្តីទុកកាត់បន្ថយការតានតឹងក្នុងចិត្តដាប់ទៅស្រួលមិនចឹងតែឯងប៉ុន្តែបើការអនុវត្តជីវិតរស់នៅប្រចាំថ្ងៃអត់ដូចអ្វីដែលកូនចាស់ពន្យល់ដែរអញ្ចឹងបើន័យថាយើងយកទួនៃការបដិបត្តិជីវិតប្រចាំថ្ងៃរបស់យើងនេះយើងទូចង់បង្ខំចិត្តឲ្យស្ងប់តែឯងបង្ខំចិត្តដើម្បីទទួលស្គាល់ការពិតបង្ខំធ្វើម៉េចឲ្យវាបានសេចក្តីសុខញាតិញោមត្រូវចាំថាឲ្យទទួលបង្ខំគឺអត់បានសេចក្តីសុខទេហើយការបដិបត្តិធัวកាលណាដែលមានទូចង់នៅខាងមុខនឹងគឺសេចក្តីសុខសេចក្តីស្ងប់អត់ខែទេក៏ប៉ុន្តែយើងក៏បីកំណត់ដឹងក៏បីដឹងថាតើខណៈនោះពេលនោះមានអីដែលត្រូវកើតឡើងមិនចឹងញាតិញោមណាដឹងហើយមានអីដែលត្រូវកើតឡើងខណៈនោះពេលនោះអីដែលត្រូវកើតឡើងនោះអត់មានអីក្រៅអំពីដែលក្រៅតែអំពីចិត្តហើយនឹងដែលយើងទទួលការដឹងការឮអីផ្សេងផ្សេងមានតែទាំងអស់ហ្នឹងឯងអញ្ចឹងការបដិបត្តិគឺតាមសង្កេតតាមសង្កេតពិនិត្យពិចារណាកាលណាយើងតាមសង្កេតពិនិត្យពិចារណាអញ្ចឹងទៅហ្នឹងឯងហើយដឹងថាគណៈនោះពេលនោះគឺជាធัวហ្នឹងឯងដឹងថាគណៈនោះពេលនោះគឺជាធัวដនៅសេចក្តីប្រកាន់ថាខ្លួនឯងអ្នកគិតខ្លួនឯងអ្នកពិចារណាខ្លួនឯងអ្នកដឹងរឿងកាលណាដែលកំណត់ដឹងថាអានឹងគឺជាតួធัวនឹងឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថា
ជាទូនៃការបរិបត្តិសតបដ្ឋានវិបស្សនាដែលឯងសំនួរញោមបានសាកសួរអំពីសកាយតិដ្ឋិ20យើងធ្វើយ៉ាងណាដើម្បីចេញចាកពីសកាយតិដ្ឋិ20ណែងឯងអញ្ចឹងកំពុងនិយាយនឹងឯងសតបដ្ឋាននឹងឯងគឺចេញចាកពីសកាយតិដ្ឋិ20គឺសតបដ្ឋាននឹងឯងណាណែងឯងដោយសារពេលខ្លះចឹងត្រូវចាំថាសកាយតិដ្ឋិពេលណាដែលវាកើតវាចាប់ដើមប្រកាន់ប្រកាន់អីគេសកាយតិដ្ឋិប្រកាន់អីគេគឺប្រកាន់រូបប្រកាន់វេទនាប្រកាន់សញ្ញាប្រកាន់សង្ខារនឹងប្រកាន់ចិត្តគឺជាទូនៃវិញ្ញាណអញ្ចឹងណាហ្នឹងហើយអញ្ចឹងបានសកាយតិដ្ឋិរាប់ទៅរហូតដល់បាន20ហ្នឹង20ហ្នឹងគឺដោយសារវាមានការប្រកាន់រូបប្រកាន់នាមហ្នឹងហើយយើងត្រូវបែងចែកទៅតាមនឹងទីប៉ុន្តែខ្ញុំកណាអាត្មាសុំអត់វេញ៉ៃពញ្ញលរឿងសកាយតិដ្ឋិទាំង20មកទេដោយសារពញ្ញលចឹងទៅគឺវាទៅឆ្ងាយរឿងជ្រៅបន្តិចណាក៏ប៉ុន្តែពញ្ញលអំពីតើបដិបត្តិយ៉ាងណាលើកសិក្សាយ៉ាងណាយល់ដឹងយ៉ាងណាដើម្បីឲ្យចេញចាអំពីសកាយតិដ្ឋិសកាយតិដ្ឋិសកាយៈសកាយៈនឹងគឺសម្ដៅទូបានន័យសេចក្ដីថាខ្លួនណាពាក្យថាសកាយៈសកាយៈនឹងគឺខ្លួនដល់ពេលតិដ្ឋិកន្លែងនេះគឺសម្ដៅដល់ការយល់ខុសតែតិដ្ឋិក្នុងទីនេះគឺសម្ដៅដល់ការយល់ខុសឃើញខុសគឺឃើញអីឃើញរូបជាខ្លួនវេទនាជាខ្លួនសញ្ញាជាខ្លួនសង្ខារជាខ្លួននិងវិញ្ញាណនឹងឯងគឺជាខ្លួនដល់ពេលវាសម្គាល់អំពីទូនៃខណ្ឌទាំង5នេះឃើញថាវាជាខ្លួនជារបស់ខ្លួនអីចឹងទៅតែអីចឹងការដែលសម្គាល់ថាវាជាខ្លួនជារបស់ខ្លួនយ៉ាងដូចនេះហ្នឹងហើយអញ្ចឹងបានជាទីតាំងនាំឲ្យកើតអីគឺនាំឲ្យកើតទុក្ខមិនអញ្ចឹងហ៎ជាទីតាំងនាំឲ្យកើតទុក្ខដល់ពេលសិក្សាឲ្យឃើញថារូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណវាកើតចេញពីអីគឺវាកើតចេញពីបច្ច័យដែលឯងកើតចេញពីបច្ច័យកើតចេញពីធัวទាំងអស់ហ្នឹងគឺវាកើតចេញពីបច្ច័យកើតចេញពីបច្ច័យមិនមែនខ្លួនអ្នកបានន័យសេចក្តីថាមិនមែនសកាយតិដ្ឋិនេះមិនមែនទូតិដ្ឋិអ្នកបង្កើតរូបអ្នកបង្កើតវេទនាបង្កើតសញ្ញាបង្កើតសង្ខារ
និងបង្កើតវិញ្ញាណទេខ្ញុំតនណាមិនមែនទូទិដ្ឋិគឺសកាយទិដ្ឋិនេះអ្នកបង្កើតរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណទេរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណកើតឡើងដោយអាស្រ័យហេតុអាស្រ័យបច្ច័យដូចជាតកតងជាមួយនឹងបច្ច័យដែលនាំឲ្យកើតរូបបច្ច័យនាំឲ្យកើតរូបអីគេមានអវិជ្ជាតណ្ហាឧបាទានកម្មនិងអាហារនឹងអញគឺជាបច្ច័យជាហេតុនាំឲ្យកើតរូបអញ្ចឹងដល់ពេលយើងនេះប្រកាន់អីនេះពាក្យថាប្រកាន់រូបនោះមិនន័យសេចក្តីថាចាប់ពីចុងសក់រហូតដល់បាតជើងតែងៃប្រកាន់ចាប់ពីចុងសក់ដល់បាតជើងឲ្យឈ្មោះថាជាការប្រកាន់រូបតែងៃរូបខ្ញុំដើរអញ្ចេះរូបខ្ញុំដើរអញ្ចោះអញ្ចឹងណាតែងៃឃើញថារូបនឹងដើរតនេះដើរតនោះតែងៃយើងទៅដល់ផ្សារយើងមានសម្គាល់ថាយើងដល់ផ្សារដែរអញ្ចឹងហ៎យើងឈោយើងមិនសម្គាល់ថារូបឈោដែរអត់មានបានដឹងថារូបនឹងគេកើតចេញពីបច្ច័យឯនោះទេអត់បានដឹងចឹងទេវាទៅជាឃើញថានោះគឺជារបស់គឺជារបស់ខ្លួនដល់ពេលយើងសង្កេតពិនិត្យពិចារណាហើយពិចារណាទៀតញោមនឹងឃើញច្បាស់ថាតើការប្រកាន់នោះជាទួមិច្ឆាទិដ្ឋិឬក៏ជាសមាទិដ្ឋិចាប់ផ្ដើមឡើងដឹងថាប្រកាន់នឹងគឺជាមិច្ឆាទិដ្ឋិហេតុអីបានថាជាមិច្ឆាទិដ្ឋិពីព្រោះប្រកាន់របស់ដែលកើតចេញពីបច្ច័យនោះឯងថាជារបស់ថាជារបស់ខ្លួនប្រកាន់ធួដែលកើតចេញពីហេតុកើតចេញពីបច្ច័យនោះឯងថាជារបស់របស់ខ្លួនចូលទៅដល់ការពិតញែកឲ្យអស់ល្អិតល្អន់ទៅតើរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណនេះនរណាដែលជាអ្នកបង្កើតយើងអ្នកបង្កើតទូសកាយតិដ្ឋិអ្នកបង្កើតឬក៏វាកើតចេញពីបច្ច័យញោមចាណាទៅឃើញទៅអូកើតចេញពីបច្ច័យមែនអានឹងឯងកាលណាដឹងថាកើតចេញពីបច្ច័យនោះឯងដែលជាសមាទិដ្ឋិនោះឯងគឺជាបដិបត្តិបដិបត្តិដើម្បីចេញពីសកាយតិសកាយតិដ្ឋិបានគេឲ្យឈ្មោះថាជានាមរូបបរិឆេទញ្ញាណមិនចឹងទេនាមរូបបរិឆេទញ្ញគឺជាញាណមួយដែលបែងចែកណាដែលជារូបនិងណាដែលជានាមរូបគឺជាធម្មជាតិនៃការពំបានដឹងអារម្មណ៍រូបនឹងវាអត់មានត្រូវការដឹងអារម្មណ៍អីទេយាយញោមឃើញច្បាស់ចាប់ពីចុងសក់រហូតដល់បាតជើងណែងឲ្យថាមនុស្សប្រុសមនុស្សស្រីណាដឹងអារម្មណ៍នោះមានអញ្ចឹងឯងខ្ញុំណាហើយរាល់ថ្ងៃយើងគិតថាមនុស្សប្រុសដឹងអារម្មណ៍មនុស្សស្រីដឹងអារម្មណ៍ស្អីគេណាដឹងអារម្មណ៍វាមិនចិត្ត
អញ្ចឹងបញ្ញាចូលទៅយល់ឃើញច្បាស់មិនមែនការនិយាយនឹកគិតទេមិនមែនការនិយាយនឹកគិតទេគឺបញ្ញាចូលទៅដឹងថាវាអញ្ចឹងមែនវាការពិតអញ្ចឹងមែនដែរហ្នឹងឯងអានឹងឯងគឺសំដៅដល់បញ្ញាដែលកើតឡើងលែងជាការសន្តមត់លែងជាការស្មានស្មានទៀតហើយបើសិនណាតួភ្នែកយើងមើលឃើញដែរឃើញអញ្ចឹងមើលទៅឃើញដែរដែរបើសិនណាតួបញ្ញាកើតឡើងមិនដែរមើលទៅវាឃើញដែរទេឃើញអីឃើញដៃទឹកភ្លើងខ្យល់ពណ៌ក្លិនរសអោអោជីអញ្ចឹងហ៎មើលទៅឃើញអញ្ចឹងហ្មងឃើញថាដៃទឹកភ្លើងខ្យល់ពណ៌ក្លិនរសអោជីមិនយ៉ាងហ៎មើលទៅឃើញអញ្ចឹងហ្មងអាហ្នឹងបញ្ញាមើលឃើញតែយើងមើលឃើញអីមើលឃើញដៃដៃមើលទៅឃើញដៃមិនយ៉ាងហ៎ប៉ុន្តែបញ្ញាអត់មើលឃើញអញ្ចឹងទេកាលណាបញ្ញាកើតឡើងគាត់ឃើញអញ្ចឹងទេឃើញទៅដល់លក្ខណៈពិតរបស់បរមត្តធัวអញ្ចឹងកាលណាដែលដឹងពីបរមត្តធัวយល់ដឹងពីបរមត្តធัวតាមសេចក្តីពិតនោះឯងគឺជាផ្លូវដើម្បីដើរគេចចេញពីសក្កាយតិដ្ឋិដោយយើងសិក្សានៅក្នុងសតបដ្ឋានតបដ្ឋាន4កាយវេទនាចិត្តធัวមិនអញ្ចឹងហ៎អញ្ចឹងកាលណាដែលសិក្សាពីសតបដ្ឋាន4គឺមកកាយកាយមានមិនអញ្ចឹងប៉ុន្តែកាយរបស់មនុស្សប្រុសកាយរបស់មនុស្សស្រីអត់មានទេមិនអញ្ចឹងកាយមានកាយនឹងមានមែនកាយនឹងមានព្រះសម្មាសម្ពុទ្ធព្រះអង្គមិនមែនព្រះអង្គពុំបានសម្ដែងថាកាយមានទេកាយមានប៉ុន្តែជាកាយរបស់យើងទេអត់មែនទេជាកាយរបស់អ្នកដតេទេអត់មែនទេអញ្ចឹងហេតុអីបានយើងត្រូវមកយល់ដឹងបានថាកាយវាមិនមែនជារបស់យើងយើងសង្កេតពិនិត្យយើងដឹងមិនអញ្ចឹងដូចពយល់មិនអញ្ចឹងសង្កេតពិនិត្យពិចារណាទៅយើងដឹងដឹងថាកាយនឹងមិនមែនជារបស់យើងមែនអញ្ចឹងកាលណាដែលដឹងថាកាយមានមែនមិនមែនជាកាយរបស់មនុស្សប្រុសមិនមែនជាកាយរបស់មនុស្សស្រីនឹងឯងគឺជាការលះបង់នៅអបិជានិងតោមនោអត់គ្រាកចូលទៅដោយអំណាចនៃការស្រឡាញ់ហើយនឹងការស្អប់ឯងគឺមានតែការរលឹកសិក្សាដឹងថានេះគឺជាបរមត្តធัวតាមសេចក្តីពិតឃើញទេសត្វតែជាបរិបទាដើម្បីអីដើម្បីចិញ្ចាពីសកាយតិដ្ឋិឲ្យទៅយល់ថាបរមត្តធัวមានដែលដែលឈោងគួយគឺជាបរមត្តធัวឲ្យតែដឹងថាគណៈនោះពេលនោះគឺមិនមែនជាយើងមិនមែនជាសត្វមិនមែនជាបុគ្គលនឹងឯងគឺជាទូសតិគឺជាបញ្ញាពេលហ្នឹងគឺអត់មានជាសកាយតិដ្ឋិឯងដែលគេចាញ់ចូលដល់នាមរូបបរិឆេទញ្ញគឺលះសកាយតិដ្ឋិជាគណៈជាតទាំងកបហានៈគឺដោយសារអីបានត្រូវលះសកាយតិដ្ឋិបានថាពីព្រោះដឹងថារូបដោយឡែកនាមដោយឡែកញាតិញោមមើលឃើញដៃដៃហ្នឹងគឺជាអីដៃហ្នឹងគឺជារូបមិនអញ្ចឹងហ្នឹងឯងមើលទៅឃើញដៃគឺជារូបប៉ុន្តែយើងមិនបានដឹងថាមិនបានយើងលើកដៃបានមិនអញ្ចឹងមិនបានយើងលើកដៃបានបើដៃវាជារូបអញ្ចឹងមិនបានលើកបានសង្កេតពីនេះពិចារណាមើលបាទ
ម៉េចបានលើកដៃបានបើដៃនឹងជារូបនេះរូបគឺជាធម្មជាតិនៃការពំដឹកពំបានដឹកអារម្មណ៍ហើយរូបដែលពំបានដឹកអារម្មណ៍ចុះម៉េចបានយើងអាចលើកដៃបានពីព្រោះអីពីព្រោះមានចិត្តជាហេតុញ៉ាំងដៃនឹងឲ្យលើកបានអញ្ចឹងមិនមែនថាដៃទឹកភ្លើងចោលពួរក្លិនរស់អោជាទាំងអស់ហ្នឹងគឺវាស្រាប់តែវាអាចលើកបានវាមានចលនាដែលខ្លួនឯងមិនមែនទេគឺសំដៅដល់ចិត្តនេះឯងវាដើរទូជាហេតុវាអាចលើកដៃបានឃើញចាប់ដើមយល់ទេគណៈហ្នឹងដឹងទាំងរូបដឹងទាំងនាមគឺដាច់ពីគ្នាតែម្ដងណ៎ឯងឧទាហរណ៍មួយថាញោមមើលឃើញរូបមើលឃើញរូបស្រាប់តែយើងមើលទៅវាអត់មានបានឃើញអីគេអត់បានឃើញវណ្ណៈឯងត្រឹមតែជាពួរឯងមិនចឹងឯងញោមមើលទៅវាអត់មានបានដឹងថាវាត្រឹមតែជាពួរទេពេលមើលទៅឃើញអីឃើញមនុស្សប្រុសឃើញមនុស្សស្រីក៏ខ្វះបព្វជិតមិនចឹងឯងមើលទៅឃើញចឹងមកអត់មានបានដឹងថាជារូបអារម្មណ៍ណាមើលទៅឃើញចឹងមកជាយាមសម្លឹងមិនក៏នៅតែមនុស្សប្រុសជាយាមសម្លឹងមិនក៏នៅតែជាមនុស្សស្រីអត់ឯងមើលឃើញពួរពីម្ដងណាមិនចឹងឯងអត់ឯងមើលឃើញវណ្ណៈពីម្ដងណាផងដែរក៏ប៉ុន្តែពេលនៃការវឹកហាត់អប់រំរឿយរឿយថាតួនៃភ្នែកដែលជាតួចក្ខុវិញ្ញាណនេះគឺឃើញត្រឹមតែជាពួរប៉ុណ្្នឹងទេពេលណាយើងមើលរួយរួយពិចារណារួយរួយសតិកើតឡើងរួយរួយដូចដោយបញ្ញត្តិពីម្សិលមិញអញ្ចឹងថាដូចយើងយកដែរហ្នឹងយើងយកអីមកជូតកញ្ចក់អញ្ចឹងមុនដំបូងយើងជូតភ្លាមហ្នឹងវាអត់ទាន់ច្បាស់ជូតរួយរួយជូតតដែលទៅចាប់ដើមមើលឃើញច្បាស់អូរូបយ៉ាងណាកាលណាយើងមើលហើយការពិចារណារឿយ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 ទៅមើលទៅយើងនឹងឃើញរូបមនុស្សប្រុសសំទោសមើលទៅគឺដឹងថានឹងគឺជាវណ្ណៈវាលែងមានប្រុសលែងមានស្រីបាត់អញ្ចឹងហ៎ពេលពិចារណារឿយរឿយដឹងរឿយរឿយទៅវាលែងជាមនុស្សប្រុសវាលែងជាមនុស្សស្រីបាត់មាននៅត្រឹមតែជារូបារូបារម្មណ៍នោះឯងគឺជានាមរូបបរិឆេទញ្ញាណការបែងចែកថានេះគឺជារូបនោះគឺជានាមបណ្ណេសេចក្តីថារូបគឺមើលទៅដឹងថារូបវាដែលឡែកពីនាមនាមគឺដែលឡែកពីរូបពេលដែលដឹងថានាមមិនមែនរូបរូបមិនមែននាមរូបគឺជាធម្មជាតិនៃការពុំអាចដឹងអារម្មណ៍ពិតប្រាកដមែនគឺរូបអាចដឹងអារម្មណ៍ទេនាមគឺជាធម្មជាតិនៃការបង្អន់ទៅដឹងអារម្មណ៍ចឹងពេលដែលយើងពិនិត្យពិចារណាយ៉ាងដូចនេះរឿយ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 ចឹងទៅតែគឺជាបដិបទាដើម្បីដែលចេញពីសកាយតិដ្ឋិហូតដល់មគ្គចិត្តនឹងឯងកើតឡើងក៏លះនៅសកាយតិដ្ឋិដែលជាសមុច្ឆេទនឹងឯងចារណាអញ្ចឹងណាឧទាហរណ៍មួយថាតែឯងពេលដែលយើងកើតទុកទោសៈចិត្តនឹងកើតឡើងណាហ្នឹងឯងទោសៈចិត្តនឹងកើតឡើង
ដល់ពេលទោសៈចិត្តនឹងកើតឡើងណែឯងទោសៈជាអីវាមិនជានាមធัวវាកើតឡើងមិនចឹងទោសៈចិត្តកើតឡើងវាមិនមិនជានាមធัวចឹងដល់ពេលទួនៃសតិដែលយើងត្រូវរលឹកនេះលឹកដឹងថាទោសៈគឺជានាមធัวវាត្រឹមតែជាទោសៈមិនមែនជាសត្វមិនមែនជាបុគ្គលវាត្រឹមតែជាទោសៈតែប៉ុណ្ណឹងយាយញោមពិចារណាទៅឃើញហើយមិនចឹងហ៎ឃើញថាទោសៈនោះវាមិនមែនយើងមែនមិនចឹងចារណាឃើញទេទោសៈវាអត់មានយើងមែនបើសិនតែយើងជាទោសៈបើយើងសម្គាល់ថាទោសៈជាយើងនឹងជាស្អីទោសៈចិត្តគឺសម្ដៅដល់សកាយតិដ្ឋិដែលវាចូលទៅប្រកាន់នៅក្នុងវិញ្ញាណខណ្ឌហ្នឹងហើយសត្វតែឃើញទោសៈនឹងជាយើងយើងជាទោសៈអញ្ចឹងបើយើងគិតថាបើយើងជាទោសៈយើងកុំឲ្យវាកើតទៅមានអញ្ចឹងបើទោសៈជារបស់យើងកុំឲ្យវាកើតទៅបញ្ជាក់ថាវាមិនមែនជាអំណាចរបស់យើងមែនជាយើងអ្នកបង្កើតទោសៈមែនជាយើងអ្នកណែងហ្នឹងបានន័យថាមែនយើងអ្នកបង្កើតទោសៈទោសៈវាមិនមែនជាយើងចាណាទៅឃើញទោសៈហ្នឹងគឺជាសភាវៈដែលកើតពីហេតុកើតពីបច្ច័យការដែលដឹងរបៀបហ្នឹងគឺសកាយតិដ្ឋិកើតអត់បានទេគណៈហ្នឹងគឺជាបញ្ញាជាសតិចូលទៅដល់លើកសិក្សាបានរបៀបនឹងឯងជាបរិបទាដើម្បីដែលចេញពីសកាយតិដ្ឋិឆ្លើយប៉ុណ្ណឹងរៀងពឹសស្ដានតិចណាហ្នឹងតោះមានអីឲ្យឃើញញោមលុចហ្នឹងចូលដែរហ្នឹងមានអីសួរញោមតើនេះញោមកំសែងញោមតន់ថ្មឆ្លើយបានច្រើនហើយយើងបរិបទាដើម្បីដែលចេញពីសកាយតិដ្ឋិហ្នឹងគឺជាសតបដ្ឋានហ្នឹងឯងណាដោយសារគូបរិបៈជាមួយនឹងសកាយតិដ្ឋិគឺសតបដ្ឋានអញ្ចឹងបច្ច័យដែលនាំឲ្យកើតសកាយតិដ្ឋិមានតែពីទេគឺលោភៈនិងមោហៈហេតុអ្វីមានទោសៈជាបច្ច័យអញ្ចឹងចាស់គ្រូសកាយតិដ្ឋិនឹងវាបើតាក់ទងជាមួយនឹងបច្ច័យរបស់សកាយតិដ្ឋិគឺមោហៈនឹងឯងហើយចៅត្រាចាំថាសកាយតិដ្ឋិពេលដែលវាកើតជាមួយអីតែយល់ចឹងណាតិដ្ឋិវាកើតឡើងវាមិនដែលកើតអីណាក្រៅតែអំពីលោភៈតែមានចឹងណាឯលោភៈវាកើតបាន4ដួងដែលជាតិដ្ឋិកតៈសម្បយុត្តនៅក្នុងលោភៈមូលចិត្តមែនតែនទៅទោសៈក៏ជាបច្ច័យនាំឲ្យកើតលោភៈក៏បានដែរក៏ប៉ុន្តែ
បើនិយាយអំពីទូនៃសកាយតិដ្ឋិពេលណាវិការវិការជាមួយលោភៈហ្នឹងឯងណាខ្ញុំថាទោសៈអាចទេទោសៈអាចជាបច្ច័យទេបានដែលទូជាឧបនិស្សយបច្ច័យបានដែលទូជាបច្ច័យបានឧទាហរណ៍តែពេលខ្លះហ្នឹងយើងនិយាយអំពីនិយាយស្រួលស្ដាប់មួយចឹងចោះថាដែរណាយើងទៅដុតបំណងហ្នឹងគឺបណ្ដេញសេចក្ដីថាទៅបំផ្លាញអញ្ចឹងបាទទោសៈហ្នឹងវាកើតឡើងវាទៅកំទេចទៅបំផ្លាញអញ្ចឹងណាហ្នឹងណាទៅបំផ្លាញទៅដុតចង្ការទៅដុតនេះដុតដោះគេអញ្ចឹងចេតនាដើម្បីបំផ្លាញអញ្ចឹងកណៈហ្នឹងគឺជាទោសៈប៉ុន្តែពេលដែលដុតអស់ពេលដែលដុតហ្នឹងឆេះហើយប្រព្រឹត្តទៅជាអីដាច់កម្មបត់គឺចូលនៅក្នុងអត្តនេតិអ្នកសិក្ខាបត់កាលណាចូលនៅក្នុងអត្តនេតិអ្នកសិក្ខាបត់ក្នុងអត្តនេតិមានអីជាមូលមានលោភៈហើយនឹងមោមោហៈក៏ប៉ុន្តែមានអីគឺមានទោសៈទៅបំផ្លាញអញ្ចឹងទោសៈនឹងដើរតួជាអីដើរតួជាឧបនិស្សយបច្ច័យតន្តនបានអីចឹងហ្នឹងហើយមែនថាលួចទ្រាប់គេក៏ដោយអីក៏ដោយហ្នឹងបើសិនណាលួចខ្លះលួចដោយការបំផ្លាញអត់ចង់បានមកជារបស់ខ្លួននេះក៏ប៉ុន្តែបំផ្លាញចោលនេះជាទោសៈហ្នឹងឯងអញ្ចឹងពេលដែលដាច់កម្មបត់មានអីជាមូលមានលោភៈហើយនឹងតោលោភៈហើយនឹងមោមោហៈហ្នឹងឯងគឺជាមូលហ្នឹងតាតើនេះណាតើបីថាទោសៈមិនជាបើថាវាកើតឡើងហ្នឹងបើយើងនិយាយអំពីមូលវាមានជាវាមានជាលោភៈតោសៈហើយនឹងមោហៈបើយើងនិយាយជាមូលបាទក៏ប៉ុន្តែតើតើមួយនៅសកាយតិដ្ឋិមានមូលគឺលោភៈនិងមោហៈជាការពិតក៏ប៉ុន្តែដោយសារអីកាលណាដែលនិយាយតើតើជាមួយនឹងមូលនៅក្នុងទីនេះគឺសំដៅដល់ធัวដែលវាកើតឡើងហ្នឹងគឺមានមូលតែ2ទេឲ្យឈ្មោះថាមានមូលតែ2វាហៅថាទ្វិហេតុហេតុ2គឺលោភៈចិត្តដែលកើតឡើងត្រូវមានលោភៈចេតសិកនិងមោហៈចេតៈចេតសិកហ្នឹងឯងគឺជាមូលអញ្ចឹងតោសៈអត់អាចដើរតួជាមូលទេតើនេះណាមូលនៅក្នុងទីនេះសំដៅដល់មូលចិត្តណាបាទហ្នឹងឯងប៉ុន្តែបើនិយាយរឿងមូលឆ្ងាយដើរតួជាឧបនិស្សយបច្ច័យបានអត់អាចចោលបានទេណាគឺបានដូចគ្នាណាហ្នឹងឯងអញ្ចឹងក៏ប៉ុន្តែបើនិយាយអំពីមូលនៃនាំឲ្យការយល់ខុសជាការសំខាន់ហ្នឹងគឺមោហៈឯនឹងលោភៈហ្នឹងឯងហើយចាំថាសកាយតិដ្ឋិពេលណាវិការវិការនៅក្នុងលោភៈហ្នឹងឯងកាលណាវិការកើតក្នុងលោភៈវាមិនដែលកើតនៅក្នុងតោសៈអីទេក៏ប៉ុន្តែតោសៈក្តីលោភៈក្តីយើងនិយាយចឹងតោសៈក្តីលោភៈក្តីមោហៈក្តីចិត្តជាមហាកុសលក្តោយចិត្តដែលជាមហកតៈក្តោយចិត្តណាក៏ដោយក្រៅទៅអំពីលោកុត្តរៈគឺសិតតែជាអារម្មណ៍របស់សកាយតិដ្ឋិទាំងអស់
ចិត្តជាមហាកុសលកើតឡើងពេលវាទៅលាត់ទៅគឺសម្គាល់ថាចិត្តនោះគឺជារបស់អញបន្តបីទេខ្ញុំមិនបានគិតទេខ្ញុំមិនបានគិតផងហ្នឹងក៏ប៉ុន្តែបើអត់មានសតិពិចារណាអត់មានសតិដឹងថានឹងគឺត្រឹមតែជាចិត្តដែលជាចិត្តដែលប្រសិចារិយកៈបើមិនបានរលឹកសិក្សាយ៉ាងដូចនេះទេចិត្តនឹងគឺត្រូវជាអារម្មណ៍របស់សកាយតិដ្ឋិជានិច្ចអញ្ចឹងបានកាលណាយើងបប្របត្តិស្ថាបឋានអញ្ចឹងទៅយើងរលឹកសិក្សាហើយសិក្សាទៀតថាគណៈនៃចិត្តដែលប្រព្រឹត្តទៅជាការជ្រះថ្លានឹងប្រកបឡើងក៏ដឹងថាវាត្រឹមតែជាចិត្តដែលប្រសិចារិយដែលកៈការដឹងរបៀបនឹងគឺចិត្តនឹងវាត្រូវជាអារម្មណ៍ត្រូវសកាយតិដ្ឋិចាប់ប្រកាន់យកក៏ប៉ុន្តែវាទៅជាអារម្មណ៍របស់សតិប្បដ្ឋានវិញតើបានចង់ស្មាឆ្លើយប៉ុណ្ណឹងអត់ចង់ឆ្លើយវែងច្រើនទេចង់ឲ្យញោមតែទៀតសាកសួរតើញោមមានអីសួរទៀតអញ្ជើញបាទញោមកំសែងហើយញោមលិចមានអីចង់សួរអញ្ជើញញោមអេឃើញសួរអីក៏បានដែរប្រហែលមួយថ្មដាក់ជាសំណួរឆ្លើយសំណួរអីមេរៀនអប់រំចិត្តអីចឹងណាហ្នឹងយើងសន្តានាចឹងទៅតាហ្នឹងបានចម្រើនការចេះដឹងខ្ញុំទន់ទេណាខ្ញុំណប់កំសែងខ្ញុំបាទហ្នឹងណែសាធុសាធុសាធុហ្នឹងបានយល់ហ្នឹងខ្ញុំសួរបានទៀតខ្ញុំថាហ្នឹងអត់អីទេអញ្ចឹងមេរៀននៃការសិក្សានេះគឺយើងសិក្សាទៅយើងយល់ដឹងបានច្រើនហើយពេលខ្លះហ្នឹងយើងពិបាកចិត្តអីចឹងទៅយើងត្រូវដឹងថាគណៈនៃការលំបាកហ្នឹងវាអត់មានជាយើងណាហ្នឹងហើយឲ្យដឹងអញ្ចឹងបើឲ្យដឹងថាស្អីអ្នកពិបាកយើងអ្នកលំបាកឬក៏ចិត្តអ្នកពិបាកចិត្តអ្នកពិបាកតែមានអញ្ចឹងឯងលក្ខណៈនៃការពិបាកជាអីគឺជាតោជាតោសៈមានអញ្ចឹងហ៎អញ្ចឹងបើវាជាតោសៈហើយតោសៈយើងដាក់បង្កើតតោសៈឬក៏តោសៈវាកើតពីហេតុកើតពីបច្ច័យកើតចាញ់ពីបច្ច័យប៉ុណ្ណឹងរួចខ្លួនបាទហើយមានអញ្ចឹងហ៎ដឹងឯងលែងបំបាក់ចិត្តអីទៀតអាដឹងឯងលែងបាក់ចិត្តលែងអីបន្តទៀតហើយអើដឹងឯងសាធុអូខ្ញុំសានបាទសាធុខ្ញុំសានស្ដាប់សាធុបាទពីពេលខ្លះហ្នឹងយើងដែរពេលខ្លះយើងប្រកាន់ច្រើនពេកមែនយើងរៀនធัวមិនអោយប្រកាន់ទេបាទមែនយើងរៀនធัวមិនអោយប្រកាន់ទេមែនយើងរៀនធัวមិនអោយប្រកាន់ទេតែចាំណាគឺយើងរៀនធัวដើម្បីដឹងកលេសហ្នឹងវាមានកលេសហ្នឹងវាមានកម្លាំងខ្សោយគឺដោយការដឹងតាអញ្ចឹងហ៎ខ្ញុំខ្លះនឹងចូលមកសិក្សាធัวភ្លាមហ្នឹងគឺចង់លះកលេសសិក្សាភ្លាមថាចង់ឲ្យចិត្តស្ងប់តែម្ដងណាទូចិត្តចង់ហ្នឹងអត់ដឹងពីការសម្ដែងធัวរបស់ហូពុទ្ធព្រះអង្គសម្ដែងឲ្យដឹងកលេសនឹងចេញព
កលេសនឹងថាវាត្រូវអស់កម្លាំងកលេសនឹងថាវាចេញខ្លាំងនោះវាចេញអីគឺចេញការដឹងដឹងនឹងគឺជាបញ្ញាណាញោមណាដឹងនឹងគឺជាបញ្ញាបើអត់បញ្ញាអត់ដឹងទេបើអត់បញ្ញាញោមអត់ដឹងលោភៈទៀតថាដឹងក្នុងទីនេះដឹងលក្ខណៈរបស់លោភៈដឹងលក្ខណៈរបស់ទោសៈដឹងលក្ខណៈរបស់មោហៈនេះឯងគេឲ្យឈ្មោះថាជាការដឹងមិនដឹងដឹងលោភៈ8ដួងទោសៈ2ដួងមោហៈ2ដួងចិត្តជាមហាកុសលចិត្តអីមិនដឹងចឹងទេដឹងលក្ខណៈសភាវៈដែលកំពុងប្រកបហើយសភាវៈដែលកំពុងប្រកបហ្នឹងគ្មាននរណាមកដឹងចំនួនញាតញោមទេអញ្ចឹងលោភៈចិត្តកើតឡើងញោមដឹងអូនឹងលោភៈមិនចឹងហ៎ណែងាណែងាណែងាប្រកាន់ខុសប្រកាន់ត្រូវខុសដែលឬទេចាស់គ្រូហើយអត់ទាន់ដឹងថាញោមចង់សួរពីអីបាទហើយញោមជុំសទ្ធាមានអីសាសួរទេបងនឹងអញ្ជើញញោមអាថាវីបាទញោមចង់សួរពីអីដែរបើថាប្រកាន់ខុសប្រកាន់ត្រូវខុសដែរឬទេអាអត់អត់យល់ថាញោមចង់បានន័យថាម៉េចបានន័យសេចក្តីថាប្រកាន់ថាត្រូវតែប្រកាន់ថាត្រូវអានឹងបញ្ញាបើបញ្ញាបានប្រកាន់ថាត្រូវបើអត់បញ្ញាទេពេលខ្លះត្រូវដោយអំណាចមានអ្នកបាទឯងញោមស្គាល់ទេបើពេលខ្លះត្រូវដោយអំណាចមានអ្នកបាទត្រូវចាំថាមានអ្នកកើតឡើងវាអត់ដែលមានទិដ្ឋិនោះនឹងទេចាំប្រកាន់ថាត្រូវប៉ុន្តែមានអ្នកអាមានអ្នកនឹងខុសនឹងណាកណាមានអ្នកវាលាត់ទៅអត់មានសតិកំណត់ដឹងថាអានឹងគឺជាមានអ្នកទេអានឹងគឺមានអ្នកវាដើរទូជាអារម្មណ៍របស់ទិដ្ឋិជាហេតុនាំឲ្យប្រកាន់ខុសជាហេតុនាំឲ្យយល់ខុសប្រកាន់ថាខ្លួនឯងត្រូវលើយើងនិយាយថាខ្ញុំត្រូវហ៎អត់ដែលបែរបៀតបៀនណាទេមិនដែលបៀតបៀនណាទេខ្ញុំត្រូវហ៎មានអីខុសហ៎ដឹងទេត្រូវដោយការមើលឃើញនៅខាងក្រៅទេក៏ប៉ុន្តែអត់ដឹងថាតើលក្ខណៈត្រូវដែលយើងនិយាយពាក្យថាត្រូវក្នុងចិត្តនេះគឺដែលឲ្យឈ្មោះថាចិត្តដែលវាត្រង់ចិត្តតខ្ពង់ខ្ពស់ចិត្តត្រង់ចិត្តអីដែលចិត្តត្រង់ចិត្តខ្ពង់ខ្ពស់នៅក្នុងទីនេះគឺសំដៅដល់ចិត្តដែលប្រកបព្រមដោយបញ្ញាចិត្តមានបញ្ញាដែលអញ្ចឹងបាទពេលខ្លះប្រកាន់ថាត្រូវអញ្ចឹងប្រកាន់ថាត្រូវនោះគឺមានអ្នកប្រកាន់ថាខ្លួនឯងត្រូវអញ្ចឹងបើត្រូវដែលជាទូសមាទិដ្ឋិត្រូវដែលជាទូបញ្ញាអត់មានលក្ខណៈដូចជាពួកមានអ្នកទេបើសិនណាគេនិយាយឯងបន្តិចគឺតម្លាក់ចាញ់ណានិយាយអីថាណាឯងប្រកាន់ខុសគឺបើន័យសេចក្តីថាគឺអត់មានអាចិត្តត្រូវបដិខៈអត់មានចិត្តត្រូវតូចចិត្តជាមួយនឹងអ្នកដតីប្រាប់ទេ
អញ្ចឹងណាបាទហ្នឹងឯងប៉ុន្តែបើសិនណាប្រកាន់បើតាកតោមួយចិត្តដែលជាមហាកុសលកើតឡើងមើលទៅវាសមបើសមហេតុសមផលមើលទៅសមហេតុសមផលវាអត់មានរឿងអីត្រូវទោះវាអត់មានរឿងអីត្រូវគិតថាខ្លួនឯងត្រូវទេកាលណាដែលជាមហាកុសលឧទាហរណ៍ថាធ្វើបនរបៀបនេះត្រូវអ្ហ៎ធ្វើបនរបៀបនេះត្រូវតែងាយបានតែសេចក្តីថាស្ដាប់ធัวអញ្ចឹងណាតែងាយយើងឲ្យតម្លៃទៅលើការស្ដាប់ធัวតែងាយឲ្យតម្លៃលើការគោរពដល់ប្រសង់អីចឹងណាគេថាយើងត្រូវរៀបចំយ៉ាងម៉េចអីមើលទៅគឺវាសមហើយលក្ខណៈយ៉ាងដូចនេះគេឲ្យឈ្មោះថាត្រូវគឺត្រូវនេះគឺត្រូវប្រព្រឹត្តទៅជាមហាកុសលមិនមែនត្រូវដោយអំណាចមានញ៉ះទេតើនេះណារបៀបហ្នឹងណាហ្នឹងឯងគឺត្រឹមត្រូវដោយអំណាចនៃចិត្តគណៈហ្នឹងគឺមានសេចក្តីជ្រះថ្លាហើយមានបញ្ញាថាអញ្ចឹងដើម្បីចេញចាកពីមានញ៉ះត្រូវធ្វើយ៉ាងម៉េចគឺត្រូវឡើងបាទគណៈខ្លះហ្នឹងមានញ៉ះកើតឡើងហ្នឹងយើងដឹងតើមានអ្នកកើតឡើងយើងដឹងអញ្ចឹងបើយើងដឹងថានោះគឺជាមានអ្នកមានអ្នកប្រកាន់ថាអញត្រូវអញអត់ឯខុសនឹងមានអ្នកណាស់ហ្នឹងឯងគឺថាប៉ុណ្ណឹងបានហើយធ្វើបន់ប៉ុណ្ណឹងបានហើយស្ដាប់ធัวប៉ុណ្ណឹងបានហើយអានឹងលក្ខណៈហ្នឹងក៏ជាមានអ្នកដែរមានអ្នកថាវាគ្រប់អញ្ចឹងណាតាមពិតមិនទាន់គ្រប់អីទេអត់មានថាប៉ុណ្ណឹងបានហើយទេហើយមួយទៀតថាប្រៀបធៀបជាមួយអ្នកដតីបើសិនណាគេធ្វើបុណ្យឧទាហរណ៍ថាគេអស់10,000ដុល្លារអញ្ចឹងចាស់អាត្មាឧទាហរណ៍ទេណាហើយយើងធ្វើម៉េចអស់10,000ជាងធ្វើម៉េចឲ្យបុណ្យនោះឯងវាអស់ចាជាងបុគ្គលហ្នឹងអញ្ចឹងអាប្រៀបធៀបរបៀបហ្នឹងណាគិតធ្វើម៉េចឲ្យវាអស់ចាជាងអានឹងគឺមានអ្នកហើយមែនជាមហាកុសលទេតើនេះណាគឺសំដៅដល់ប្រៀបធៀបទៅលើលុយកាក់ក៏ប៉ុន្តែមានថាធ្វើម៉េចដើម្បីបានបនច្រើនធ្វើម៉េចដើម្បីបានបនច្រើនគឺបានន័យថាយើងធ្វើឲ្យស្មោះជាមួយនឹងបនស្មោះជាមួយនឹងបនយល់ដឹងពីបុណ្យចំណាយពេលវេលាមួយយប់មួយថ្ងៃនឹងឯងគឺថាប្រមូលចិត្តគងចិត្តឲ្យរីករាយនៅក្នុងបុណ្យតែហ្នឹងអាហ្នឹងគឺប្រព្រឹត្តទៅជាមហាកុសលមហាកុសលខ្លះវាបហៈបហែលនឹងមានអ្នកមហាកុសលខ្លះវាបហៈបហែលនឹងមានអ្នកបហៈបហែលមិនលក្ខណៈដូចជាការប្រៀបធៀបដែរដូចជាការប្រៀបធៀបតែក៏ប៉ុន្តែមិនមែនជាមានអ្នកទេគឺអាសាមានអ្នកវាកើតឡើងវាត្រូវប្ររពយកអ្នកដតីមកជាអារម្មណ៍អីក៏ប្រភេទជាមានអ្នកពេលនេះគឺថាធ្វើម៉េចឲ្យបានបនច្រើនធ្វើយ៉ាងម៉េចបានបនច្រើនអាហ្នឹងគឺជាមហាកុសលមែនជាមានអ្នកពេលខ្ញុំសួរថាធ្វើយ៉ាងម៉េចដើម្បីដើរចេញពីមានអ្នកគឺយើងដឹងពីលក្ខណៈមានអ្នកមកខ្ញុំតើនេះណាយើងដឹងពីលក្ខណៈរបស់មានអ្នកតើមានអ្នកកើតឡើងមានលក្ខណៈយ៉ាងម៉េច
យើងសង្កេតមើលថាយេស៊ូវស្ដាប់ថាប្រៀបធៀបខ្លួនឯងជាមួយអ្នកដតីអញអន់ជាងអ្នកដតីអញប្រសើរជាងអ្នកដតីអញស្មើជាមួយនឹងអ្នកដតីអញ្ចឹងបើសិនណាលក្ខណៈរបៀបនេះកើតឡើងអានឹងគឺជាមានដែរហើយមានអ្នកវាអត់សូវជាកើតច្រើនដោយពួកទិដ្ឋិទិដ្ឋិក៏ច្រើនមានអ្នកវាអត់ងាយនឹងកើតឡើងទេមានអ្នកណាវាអត់ងាយទេក៏ប៉ុន្តែបើលក្ខណៈរបៀបនេះកើតឡើងយើងដឹងថាអូមានអ្នកអញ្ចឹងមានអ្នកហ្នឹងគឺជាបរមត្តធម៌មិនមែនជាសត្វមិនមែនជាបុគ្គលកុំឲ្យសម្គាល់ថាអាតួនៃការសម្គាល់ថាខ្លួនឯងអស្ចារ្យជាងអ្នកដទៃហ្នឹងឃើញថាខ្លួនឯងអស្ចារ្យតែម្ដងណាហ្នឹងឲ្យដឹងថាអូលក្ខណៈហ្នឹងចិត្តរបៀបហ្នឹងកើតឡើងតែមានអ្នកហ្នឹងកើតឡើងតែហើយឃើញមានអ្នកជាអនត្តាប៉ុណ្ណឹងនឹងឯងគឺជាការដើរចេញពីមានអ្នកមកឆ្លើយប៉ុណ្ណឹងបាទអកុសលវិបាកឲ្យផលជាទុក្ខតើយើងត្រូវបប្រតិបត្តិបែបណាវិញដើម្បីឲ្យកើតកុសលវិញលោកម្ចាស់ញោមអាដាវីបាទចាញោមកុំសេងតន់ទេណាថ្មឆ្លើយប៉ុណ្ណឹងឡើយឆ្លើយសំណួរញោមអាដាវីបាទអកុសលវិបាកឲ្យផលជាទុក្ខម៉ែកើតកុសលវិញយើងដូរមកឧទាហរណ៍ថាអកុសលនឹងវាកើតឡើងដោយអីអកុសលកើតឡើងនឹងដោយយើងគិតថាលោភៈចិត្តចឹងចាស់ប្រាថ្នាចង់បានទ្រព្យទៅបីតាប្រាថ្នាចង់បានទ្រព្យហ្នឹងហើយទ្រព្យអ្នកដតីក៏ដោយសំបីទ្រព្យខ្លួនឯងណាហ្នឹងហើយអូពេញពាក្យថាទ្រព្យខ្លួនឯងនឹងមិនមែនថាយើងពេញចិត្តបាទពេញចិត្តមើលទ្រព្យខ្លួនឯងមានហើយនឹងប្រាថ្នាចង់បានទ្រព្យសម្បត្តិអរតីអានឹងគឺជាលក្ខណៈរបស់លោភៈនឹងឯងកើតឡើងបាទនេះសេចក្តីថាពេញចិត្តជាមួយទ្រព្យសម្បត្តិដែលខ្លួនឯងមានហ្នឹងបាទនេះថាឃើញមានផ្ទះមានសម្បែងពេញចិត្តអីចឹងរីករាយចិត្តខ្លួនឯងមានលុយកាក់អីចឹងណាពេញចិត្តអញ្ចឹងទូនៃការពេញចិត្តហ្នឹងគឺជាអីគឺជាលោភៈអញ្ចឹងណាអញ្ចឹងទោះបីថាការពេញចិត្តក្នុងខណៈនោះពេលនោះគឺជាលោភៈមែនលោភៈពិតប្រកបសំបីតែការពេញចិត្តទ្រព្យសម្បត្តិខ្លួនឯងមានក៏ដោយក៏ជាលោភៈអញ្ចឹងណាអញ្ចឹងកណាលោភៈចិត្តក៏ឡើងមិនដែរឲ្យផលជាអីឲ្យផលជាទុក្ខក៏ប៉ុន្តែចុះបើសិនយើងពិចារណាឃើញថាទ្រព្យដែលអាត្មាឯងមាននេះមកអញនឹងប្រើប្រាស់ដើម្បីជាប្រយោជន៍ប្រើប្រាស់ដើម្បីជាប្រយោជន៍សម្បីតែយកទ្រពនោះមកទិញម្ហូបអាហារក៏ដោយកាលណាបានម្ហូបអាហារមកម្ហូបអាហារនេះឯងគឺទ្រទ្រង់នូវជីវតន្ត្រីរបស់អាត្មាអញនិងទ្រទ្រង់ជីវតន្ត្រីរបស់បើនិយាយថាទ្រទ្រង់ជីវិតណាបាទទ្រទ្រង់ជីវិតរបស់កូនចៅប្តីប្រពន្ធអីចឹងទៅគិតយកទ្រពនឹងឯងគឺដើម្បីអីដើម្បីជាការទិញមកហូបទិញអីដើម្បីគិតអំពីសុខភាពអញ្ចឹងការគិតរបៀបនេះការគិតមកគិតពីសុខភាពរបៀបនេះអញ្ចឹងការពេញចិត្តនៅក្នុងទ្រពហ្នឹងគឺមិនមែនជាលោភៈឯងវាដើរតួជាមហាកុសលវិញតើនេះអញ្ចឹងកណាវាដើរតួជាមហាកុសលឲ្យផលជាអីឲ្យផលជាសុខសុខតាមផ្លូវកាយរហូតដល់ថាសុខតាមផ្លូវចិត្តអត់ផ្លែឆ្លៃហ្នឹងខ្ញុំតន់ទេណាហើយ
ើយលោភៈដែលថាពេញចិត្តមួយទ្រព្យសម្បត្តិខ្លួនឯងហ្នឹងគឺវាអត់ហេតុដាច់កម្មបត្តិឲ្យផលប្រេសន្ធីក្នុងអបាយភូមិទេព្រោះអត់ទេអត់ឲ្យផលប្រេសន្ធីទៅកើតក្នុងនរកប្រែតសុរកាយទេបាទឲ្យផលតែនៅក្នុងប្រវត្តិកាលឯទេបាទតើនេះណាហ្នឹងហើយបើទៅបញ្ជាក់ថានឹងគឺជាលោភៈយើងដូរទៅដើរវិញមកគិតពិចារណាជាយោនិសោមនសការៈម្យ៉ាងទៀតគឺថាទ្រព្យនេះឥឡូវនេះខ្មែរមានទ្រព្យពេលក្រោយឡើងមានប្រកាសថាខ្មែរមានទ្រព្យហើយហ្នឹងហើយគិតពិចារណាមានយោនិសោមនសការៈកើតឡើងវាលែងជាអកុសលក្នុងទ្រព្យតែនេះណាហ្នឹងហើយចាញ់ខ្មែរប្រាប់របៀបហ្នឹងខ្ញុំតើនេះណាអូលើសម៉ោងខ្មែរបាត់ហើយបាទមួយម៉ោងជាងបាត់ហើយខ្ញុំនៅស្ដាប់បន្តទៀតខ្ញុំតាន់បានខ្ញុំអាដាវីហើយខ្ញុំស៊ីណាបាទសិនគេណាខ្ញុំចូលស្ដាប់បានច្រើនតាន់ហើយបើសាធុមានអីសួរទៀតទេបើញញោមណាដល់ម៉ោងហ៎អាឡាយម៉ោង8ដល់ម៉ោង9ដល់ម៉ោង9 4នាទីហើយញោមកំសែងមានអីសួរទេស្មាឡាយតែថ្ងៃសៅរ៍អាទិត្យទេណាញោមបើឡាយបកស្រាយសំណួរអញ្ចឹងចឹងណាតែច័ន្ទសុខថ្មអត់បានឡាយបកស្រាយសំណួរទេបាទអញ្ចឹងបាទអត់មានទេណាអាយញោមស៊ីណាមានអីចង់សួរអីបងអាយញោមសានមានអីចង់សួរអីបងអមតែទៀតអើមានចឹងជើញខ្ញុំជើញបើស្មាននៅឆ្លើយបាទស្មាននៅឆ្លើយបាទជើញជើញសួរបាទខ្ញុំស្ដាប់ធួសុបាយបាទណងោខ្ញុំទៅចូលខ្ញុំសុភៈណាទៅបានចូលមកចាប់ហើយដល់សល់ប្រមាណទៅពេលឲ្យថ្ងៃស្អែកថ្មអត់បានឡាយទេអត់បានឡាយឆ្លើយសំណួរអញ្ចឹងទេបាទស្អែកបាទថ្មឡាយតែខ្ញុំចាំសួរថ្ងៃសៅរ៍ថ្ងៃសៅរ៍ថ្ងៃអាទិត្យបាទហើយថ្ងៃច័ន្ទសុខនេះថ្មឡាយដែរក៏ប៉ុន្តែឡាយបង្រៀនធัวបង្រៀនអភិធម្មតបឋានអញ្ចឹងទៅអត់បានឆ្លើយបាទបាទតាបងញោមសួរថ្មនៅជួយឆ្លើយបានទៀតបាទទិញអង្គប់កណ្ដាក់កណ្ដលដាក់វាហើយលែងវាវិញហើយគេលួចបាត់
ចាត់ថាជាថាវរៈវិយោដែរទេហើយគេលួចហើយសម្រាប់វាអត់ទេអត់ជាថាវរៈវិយោអីទេបាទឯសារចេតនានៃការទិញគប់កណ្ដុលហ្នឹងយើងទិញមកហើយដាក់ទៅយើងយកទៅលេងវិញណាវាអត់ចូលនៅក្នុងប្រយោគទៀងឯងវាខុសអំពីបើប្រយោគដែលជាថាវរៈប្រយោគហ្នឹងគឺបើន័យថាទិញមកហើយដាក់ហ្នឹងគឺឲ្យសត្វកណ្ដុលហ្នឹងគឺងប់នៅនឹងតែម្ដងប្រប់យកជីវិតរបស់សត្វកណ្ដុលហ្នឹងឯងទៅឲ្យងប់ក្នុងទ្រុងហ្នឹងបាទចេតនានឹងគឺជាវតកចេតនាកើតឡើងគឺចង់សម្លាប់ពេលនេះខ្ញុំមានចង់សម្លាប់ណាខ្ញុំទិញហើយដាក់ហើយយកវាទៅលែងនៅក្រៅតែបើទោះបីថាខ្ញុំដឹងថាយកទៅលែងនៅក្រៅគេចាប់វាយកទៅណាឬក៏ឆ្កែឆ្មាខំយ៉ាងម៉េចទោះបីតែខ្ញុំដឹងអញ្ចឹងក៏ដោយខ្ញុំនៅទៅលែងអានឹងក៏មិនជាបណាតិបាតដែរពីព្រោះវាអត់មានវតកចេតនាកើតឡើងបាទហ្នឹងអត់មានទេខ្ញុំទៅអត់ចូលនៅក្នុងថាវរៈវិយោអីទេបើអត់មានទេតើនេះណាហ្នឹងល្អខ្ញុំសង្ស័យសួរអញ្ចឹងល្អហ្នឹងឯងឈប់ខៃទៅណាហ្នឹងឯងហ្នឹងឯងឈប់ខៃទៅបើមានអីទេតើសួរឲ្យច្បាស់ច្បាស់អញ្ចឹងទៅក៏អាត្មាឆ្លើយខ្លីៗឲ្យស្រួលស្ដាប់ទៅអត់អីទេបើទៅបែរថាខ្ញុំយកទៅលែងទៅឆ្កែខំហ្នឹងឯងឆ្កែខំឆ្កែអីក៏ដោយខ្ញុំដឹងថាលែងទៅឆ្កែខំហើយប៉ុន្តែខ្ញុំនៅតែលែងក៏មិនជាបណាតិបាតដែរពីព្រោះចេតនាខ្ញុំលែងចេតនាខ្ញុំយកទៅលែងទេមិនមែនលែងឲ្យឆ្កែខំទេបើថាវាឆ្កែខំឆ្កែអីអានឹងគឺមិនមែនជាប្រយោគរបស់ខ្ញុំទេហើយក៏មិនមែនជាចេតនារបស់ខ្ញុំដែរឡើយហ្នឹងត្រូវបាទខ្ញុំណាស្ដាប់ដើម្បីបានជាគតិល្អអោសាធុបាទសាធុខ្ញុំសានបាទអាចជាបណាតិបាទេណាខ្ញុំស៊ីណាបើទោះបីថាខ្ញុំដាក់ហើយខ្ញុំយកទៅលែងហើយសัตว์នឹងងាប់បើខ្ញុំដឹងថាងាប់ក៏ដោយហើយខ្ញុំលែងគឺចេតនាចង់លែងទេមិនចង់ឲ្យងាប់ទេបើទោះបីថាដឹងថាងាប់ក៏ដោយក៏មិនជាបណាតិបាទដែរបាទកណាមានទុក្ខព្រោះគេហួងហែងកណាលោកម្ចាស់គាត់តែងតែនិយាយពាក្យឲ្យខ្ញុំកណាមិនតិចរៀងអឺមែនតើទៅយើងត្រូវគិតពិចារណាអីចឹងទៅបើមានដែលយើងជាយាមស្ដាប់ធัวរក្សាសិលអីចឹងទៅបើហើយចេតនាហ្នឹងគឺដែលយើងអត់មានចេតនាដើម្បីបៀតបៀនឬក៏យ៉ាងម៉េចទេបើយើងជាយាមផ្សាយមេត្តាចិត្តអាសាសិលកំណត់សិក្សាធัวអីចឹងតែបើនឹងដឹងថាវាត្រឹមតែជាចិត្តចេតសិកនឹងយើងក៏ជាចិត្តចេតសិករូបហើយអ្នកដតីក៏វាជាចិត្តចេតសិករូបដែរមិនមែនជាសត្វមិនមែនជាបុគ្គលអីទេយើងជាយាមលឹកសិក្សាអីចឹងរឿយរឿយរឿយចឹងតែបើនឹងចិត្តរបស់យើងក៏ទទួលការអប់រំចិត្តរបស់យើងក៏ទទួលបាននូវសេចក្តីសុខសេចក្តីស្ងប់បាទអាចឆ្លៃប៉ុណ្ណឹងបាទសំខាន់គឺការអប់រំចិត្តហ្នឹងឯងដូចជាអស់ហើយអាត្មាដូចអត់មានអីទៀតទេបើដល់ម៉ោងហើយលើសម៉ោងច្រើនហើយសាធុបាទអនុមោទនាបាទ